ជាបងប្អូនអាសាសិពះនិងទង់ជាតិខ្មែរសូមទង់ជាតិខ្មែរទាំងអស់គ្នាបងប្អូនវោកនឹងរកាទីថ្ងៃទី11ថ្ងៃទី20ជប់លេខស្ការៈអ្វីខ្លះកើតឡើងនៅក្នុងខែ8នេះវោកថ្ងៃទី11យើងនិយាយអំពីលក្ខណៈនៃការងារខ្ញុំនិយាយការងារមួយសិនធម្មតាការងារការរស់ស៊ីវាគឺជាមុខមាត់យើងនិងមុខមាត់សង្គមក្រុមគ្រួសាររបស់យើងដែលពេលណាដែលយើងមានការងារច្បាស់លាស់យើងមានការរស់ស៊ីច្បាស់លាស់វាមិនថាតាមមុខមាត់របស់យើងទេប៉ុន្តែវាមុខមាត់ដល់ទៅនឹងក្រុមគ្រួសារយើងផងដែរអញ្ចឹងខ្ញុំចង់និយាយថាដូចអ្នកខ្លះអញ្ចឹងគាត់យករបស់គេប្តីគេប្រពន្ធគេវាមិនខូចឈ្មោះតែយើងទេតែឪពុកម្តាយរបស់យើងសាច់ញាតិរបស់យើងគាត់ទទួលរងនៅអ្វីដែលយើងធ្វើនឹងដូចគ្នាអញ្ចឹងយើងធ្វើអីមួយយើងតាំងសតិយើងឲ្យជាប់យើងមិនមែនមិនវិញសតិទេបងមនុស្សវិញស្តេចមានន័យថាមនុស្សលងគេហៅថាមែនលងងគេហៅអីគេអំបេងមនុស្សអំបេងគាត់ចាស់ទៅគាត់អំបេងគាត់ដឹងទៅផ្ទះគាត់នៅណាមួយទៀតគឺមនុស្សមនុស្សស្តេចមានន័យធ្វើអីមួយធ្វើតាមអារម្មណ៍ពេលដែលខុសហើយសម្រាប់គេហើយឬក៏មានបញ្ហាណាមួយប្រើពាក្យសុំទោសតែច្បាប់បច្ចុប្បន្ននេះអត់មានបញ្ហាអត់មានប្រើពាក្យសុំទោសបានទេតែយើងយើងទោះខ្លាំងតិចគេប្រដឹងយើងផងបងលុយតែចាំត្រៀមបងលុយទៅអង្គហ្នឹងហើយបងតឡាក់ឆ្នាំបងថ្ងៃទី11រីស័យយើងល្អថ្ងៃទី12បងនៅថ្ងៃទី12អ្នកដែលកាន់ក្នុងចាំវើការងារការរកស៊ីមិត្តភាពសុខភាពរបស់យើងរលូនថ្ងៃទី13វោរសៃយើងល្អពាក់ព័ន្ធជាមួយនឹងពេលយើងធ្វើតំណាងមានលៀបចំនឹងថ្ងៃទី13នេះឬក៏មាននាំលៀបនាំដំណឹងពីការងារការរស់ស៊ីរបស់យើងពីផ្លូវឆែមឲ្យយើងថ្ងៃទី14ពេលយើងធ្វើអីមួយឈ្នះគេឧទាហរណ៍ឥឡូវនិយាយចេះវិញយើងមានការប្រដឹងប្រល់អីមួយអញ្ចឹងណាយើងប្រដឹងឈ្នះគេថ្ងៃទី15ពាក់ព័ន្ធជាមួយមនុស្សបាក់ខ្លួនយើងព្រោះតើយើងគិតថាយ៉ាថ្ងៃទី14យើងល្អហើយណាមែនទេយើងភ្លេចយើងភ្លេចខ្លួនតិចណាស្អែកតដល់ពេលថ្ងៃទី15យើងនិយាយរឿងអីមួយប្រាប់អ្នកណាមែនទេអ្នកហ្នឹងយកទៅនិយាយតឲ្យយើងមានរឿងនិសាមាត់យើងនឹងខ្លួនឯងអ្នកខ្លះមានបញ្ហាដោយសារតែមាត់ហ្នឹងបែកបាក់គ្នាក៏ដោយសារតែមាត់ដែរມັນសម្ដៅលើការបែកបាក់ប្តីប្រពន្ធនេះទេសូម្បីតែបងប្អូនឯងសិកញាតិខ្លួនឯងក្បែរខ្លួននឹងក៏បែកបាក់ដោយសារតែមាត់ដែរអញ្ចឹងពេលខ្លះមាត់មានតែមួយឯងនិយាយឲ្យតែស្ដាប់ឲ្យច្រើនមើលឲ្យបានវែងឆ្ងាយមិននិយាយច្រើនស្ដាប់តិចមើលកន្លែងអ៊ុញកន្លែងហ្នឹងឯងចានិយាយឲ្យតិចស្ដាប់នេះបានច្រើនព្រោះយើងមានតិចដល់ទៅពីមើលឲ្យឃើញទៅនឹងអនាគតផ្លូវវែងឆ្ងាយនៃទីពីរច្រឡំទៅមកណាអញ្ចឹងពេលធ្វើអីមួយក៏ដែរកុំធ្វើតាមអារម្មណ៍ត្រូវប្រើបញ្ញាស្តេរបស់យើងនៅថ្ងៃទី16លុយកាក់ចោលតែការចំណាយច្រើនថ្ង
ងៃទី17ការងារការរស់ស៊ីរបស់យើងចាប់ដាក់បើរលូនត្រឡប់មកវិញឯងសឹងថាបើសិនយើងមានដៃគូដែលគូស្រប់ប៉ះតែគេក៏ត្រឡប់មកល្អប្រសើរដែរថ្ងៃទី18មានស៊ីមានចាយជីវិតសុខសប្បាយសល់លុយសល់កាក់នៅថ្ងៃទី18ចា៎ម៉ែខ្សែកប្រើប្រាស់ផ្នែកអ្វីខ្លះខ្សែកវាមានច្រើនផ្នែកវាជួយខាងខកខត់គ្នាអញ្ចឹងប្រើចប់នឹងច្បាស់ឆាតជុះភេទសុយអូស្ត្រាលីនៅថ្ងៃទី19ការងារការរស់ស៊ីរបស់យើងចាប់អន្តរការអូឡរ៉ាយើងទៅនិយាយមួយមេប៉ុន្តែមេគាត់ពេញចិត្តសមត្ថភាពយើងខ្លាំងថ្ងៃទី20ចាំបងការងាររបស់យើងហ្នឹងបើយើងជាអ្នកអូស៊ីវាស្ទះកន្លែងណាឬក៏យើងរត់ពុនតារត់អៀតបានប្អូនកន្លែងណាមួយអញ្ចឹងណាថ្ងៃទី20នេះដាក់ស្អីបានបាត់ផែនបញ្ជាក់ថាវើចាំឲ្យយើងស្វែងអ្នកណាម្នាក់កុំស្វែងអត់ទៅចិត្តពេកព្យាយាមកម្លែកមកនឹងថែសារជីវិតខ្លួនឯងនៅថ្ងៃទី11ដល់ថ្ងៃទី20នេះអនុញ្ញាតទេផ្ដាស់ព្រះអង្គកាន់ថែសារនៅដល់កាក់ខ្ញុំរកកាលដល់ប្រមៃគ្រូផងនៅរកាឆមរការនៅថ្ងៃទី11ការងាររបស់យើងនិយាយខ្លួនតែនិយាយឧទោរយ៉ាខ្ញុំថាការងារទៅហើយយើងគិតថាម្នាក់ហ្នឹងនឹងល្អមួយយើងម្នាក់ហ្នឹងនឹងការណាវិវត្តអីមួយមកឲ្យយើងអត់តាន់បានទេណាចា៎យើងចាប់ខ្វាយយើងគិតខុសហ่ะហើយចាប់ខ្វាយគិតខុសនៅថ្ងៃទី12ទំនាក់ទំនងមិត្តភាពសុខភាពរបស់យើងអឡូនយើងអាចមានលេខកណ្ដាលទៅផ្លូវឆ្ងាយទៀតណាប្រការថ្ងៃទី13លោកទៀលលោកដីលោកខុនដល់ផកមែនរូដាបន្តពីនឹងទៀតអ្នកដែលមិនតមានដៃគូបានដៃគូជីវិតអ្នកដែលគាត់មានដៃគូអញមានបាត់ថ្ងៃទី14មករយៈពេលនេះបំណងគាត់ថាបើយើងមិនថាយើងការនឹងការរស់ស៊ីឬធ្វើអីមួយទេចាប់ដើមបើផ្លូវមកវិញថ្ងៃទី15មកយ៉ាងពេលនេះធ្វើបន់រឿយៗធូកម្លាំងផលបន់យើងនឹងរុញឲ្យយើងបានដើរទៅផាត់នឹងបញ្ហាមួយចំនួនដែលយើងកំពុងជួបប្រទះមិនអាចរឿងមនោចេតនាការងារឬការរស់ស៊ីឯងនៅថ្ងៃទី16ថ្ងៃទី16សំដៅលើថាចិត្តយើងនឹងចោមចាំនរណាម្នាក់ចឹងប៉ុន្តែទោះថាយើងអាចដាក់ស្រីបានដែរម្នាក់ហ្នឹងត្រឡប់មកយើងមានជើងលេខគេតាក់ទងមកយើងនៅថ្ងៃទី17
លេខណារបស់យើងអូរនឹងយ៉ាយើងឆ្លើយខ្លួនឯងថាខ្ញុំមកផ្លាស់ពីកន្លែងហ្នឹងទៅកន្លែងតាំងងារមួយទៀតខ្ញុំជោគជ័យឯងផ្លាស់ទៅបានប្រាក់ខែល្អជាងហើយកាក់នេះយើងច្បាស់លុយហើយនៅថ្ងៃទី19រដំបីនៅថ្ងៃទី18ការខកចិត្តខកបំណងបានចូលមកក្នុងជីវិតរបស់យើងឧទាហរណ៍យើងចាប់អារម្មណ៍ថាយើងធ្វើការនឹងបានល្អហើយឲ្យមានច្បាប់នេះយើងមិនបាច់បន់នឹងឲ្យយើងបានណាតែសំកៅចិត្តពីគាត់អត់បានទេនៅថ្ងៃទី19ភាពសែនស្ងាត់របស់យើងចែងជាលាភសក្ការៈដល់យើងថ្ងៃទី20រឿងមួយចំនួនបាច់ពឹងអ្នកផ្សេងពឹងខ្លួនឯងយើងទៅល្អជាងបាត់ខែបានជាក់ថាប្រការត្រូវជឿជាក់លើខ្លួនឯងដោះស្រាយបញ្ហាខ្លួនឯងឃើញថាវាអស្ចារ្យខ្លាំងទេជូនពរឲ្យអ្នកដែលកើតក្នុងឆ្នាំវកប្រការហើយញ៉ឹងទាំងអស់គ្នាបងប្អូន